prevent and then swai rieng chun to luk botra chlai chlong ma som chen ba som akun lu sakha chre su lu pisan lu pisan ba yang mai che sngat lu pisan lu pisan ba mien panha phnai prapuan tu sap rư ko yang mai ba la ni som chob mdong tiet lu botra ba chre su lu pisan bà xem chụp rượu xuống lô khách còn đang lô bật ra còn này bà chụp rượu xuống luôn bà ấy chẳng vậy mà bà ở quân hay miền rừng ra ấy bà xuống chơi bà bỏ bậc nít nhà miền tòa miền mũi bị khai xoài đi bà cứ trả sáng nàng cột bò là sắp màn chiêng bày rồi nè lực nít tự thức ca tòa văn là một bằng tư phòng mà ca khai xoài riêng bà bà bây tiên tiên rồi giúp được khó ở rừng đó đó bằng mang chạy hạt được ca vật chơi mà ni bà ô xuống chơi bà lục ẩn ba là không ca to ba nó bầu vị chia bờ gót đôi chia bờ sang tiêm ti ở sập kia hay là sập kia sang cả đôi tiêm ti thọ mà ca khai nâng bỏ sai tành ha rồi cả đó bờ sọ bờ cha thì ca vật chơi mà nít là ai yêu thọ là không nên xoang cắt đi tay vị thi để sang từ ở hồng la đó tàn cắt rồi riết cầm riết ca to ba nít cứ lúc chăm sập kia sập kia mình ti thọ mà ca khai và ban đang tha cả đó ແລະອັນນີ້ຄືປະຊາມົນຫາຍຊູນະປີປະຊາມົນໄດ້ຈາກປີທາງມັນໄດ້ທໍາການຕົກກະໂດຍຊິແປອະນຸຄົນສົບໄດ້ບານເລືອກຫຼັງໃນມູນຫາຍຊູນະທີ 1 គឺបែបកាត់ផែនការជំទាស់នឹងទឹកការរបស់រដ្ឋហើយទី 4 ហ្នឹងគឺការផ្សព្វផ្សាយហ្នឹងគឺខ្វះការសម្ដែងដំណើរជាមួយមន្ត្រីសង្ឃប៉ុន្តែការផ្សព្វផ្សាយទាំងអស់នេះត្រូវបានបដិសេធគុណអន្តរជាតិដែលជាតែអភិការវត្តបានត្រូវបានគេដកនោះគឺបានលោករដ្ឋជនបានមានសារនៃការខាលោកមិនបានធ្វើដោយអ្វីដែលគេចោទប្រកាន់នៅឡើយបាទគឺលោកបានធ្វើមករយៈហ្នឹងគឺជាប់ទៅបន្តការផ្សព្វផ្សាយថាថ្ងៃបាត់នៅអត់ខ្ញុំពេញ ហើយទោះជាយ៉ាងណាក៏ដោយលោកក៏បានមានតាមតារាប់តោះធ្វើការបង្ហាញក្នុងក្រុងវត្តរហូតមកដល់សប្ដាហ៍នេះដែរបាទមិនមានការខែមកឡើយបាទលោកពិសិដ្ឋតែក្រោយការតវ៉ាក៏ដូចជាប្រសង់ទាំងអស់នោះថាតើខាងមន្ត្រីធម្មការខេត្តស្វាយរៀងលោកចេញទទួលការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាប្រសង់ទៅទៀតបាទ បាទសូមបញ្ជាក់ថាក្រោយពីបជាបរតក៏ដូចជាប្រសង់ចេញទៅធ្វើការតវ៉ាលោកចៅសូមចាំសុភិតបានទទួលយកញាក់របស់ពុកប្រសង់ក៏ដូចជាបជាបរតនឹងរួចហើយហើយក៏បានស្នើសុំឲ្យបជាបរតនឹងប្រសង់វិលត្រឡប់ទៅទីតាំងវិញហើយលោកនឹងសន្យាថានឹងយកញាក់នេះបាទជូនទៅដល់ខាងគណៈសង្ឃក៏ដូចជាខេត្តសភាសង្ឃដើម្បីធ្វើការដោះស្រាយនៅពេលក្រោយ ប៉ុន្តែតើតឹងនឹងបញ្ហានេះបាទប្រជាពលរដ្ឋបានលើកឡើងថាអ្វីដែលប្រជាពលរដ្ឋចំទាស់ខ្លាំងមិនអាចទទួលយកបាននោះគឺក្រោយពីគេដកប្រជាអធិការវត្តជ័យមនីនឹងចែងគ្លៀននោះគេបានយកប្រសង់មួយអង្គថ្មីមួយទៀតគឺកម្ពុជាក្រមមកហើយទៅតែពួកបានមួយឆ្នាំបានឲ្យយកមកឲ្យមកប្រកាសតែងតាំងជាអធិការវត្តថ្មីហើយឥឡូវគួរក៏សម្គាល់នោះពេលដែលប្រសង់អង្គនោះមកទូនៅក្នុងវត្តហើយ គឺមានទាំងប្រពន្ធនឹងកូនបីនាក់ចូលមកនៅក្នុងវត្តតាមជាមួយនឹងប្រសង់នឹងអង្គដែរដូចជាពុទ្ធបរិស័ទក៏មិនអាចទទួលយកហើយសំណពរឲ្យមានការដាក់ប្រកាសអធិការចៅឲ្យរដ្ឋបាលវិញបាទបាទអរគុណជម្រាបលោកពិសិដ្ឋដែលបានរៀបការពីខេត្តស្វាយរៀងមកបាទសូមអរគុណសូមជម្រាបលាបាទបាទអរគុណឥឡូវនេះសូមអនុញ្ញាតជួបលោកប៊ុនថនដែលប្រចាំការនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាទលោកប៊ុនថនជម្រាបសួរ បាទជារឿងសួរលោកបត្រាលោកសង្ឃបាទជារឿងសួរលោកលោកមិនថាតាមមានអ្វីរៀបការពីប៉ោយប៉ែតព្រឹកនឹងអត់ទៅនេះសមានមានសេចក្តីរៀបការមួយពាក់ព័ន្ធទៅនឹងប្រជាបរតនៅក្នុងភូមិព្រៃពេជ្រសង្កាត់ប៉ោយប៉ែតនឹងតវ៉ាសំដោមេភូមិចេញលោកបាទហេតុអីបានជាបងប្អូនប្រជាបរតលោកចង់ឲ្យដកមេភូមិចេញមានមូលហេតុសំខាន់ៗអីខ្លះបាទដោយសារតែមេភូមិព្រៃពេជ្ររូបនេះតែតែបង្កបញ្ហាជាមួយប្រជាបរតនឹងច្រើនករណីពេកដូចជា បង្កឲ្យកូននឹងបង្កជំនួសជាមួយជាបរតមានកូន3នាក់មកវាយគេម្នាក់មិនហើយទៅប្តឹងសមត្ថកិច្ចសមត្ថកិច្ចនឹងក៏មិនបោះស្រាយឲ្យទៀតដោយឲ្យសមត្ថកិច្ចនឹងបានឲ្យក្តីបញ្ហានេះបានឲ្យស្មើគ្នាបានទៅពេលអញ្ចឹងមានបញ្ហាជាច្រើនដោយសារតែមេភូមិរូបនេះអាងតែខ្លួនគាត់មានលុយកាក់
đối với này bắt bằng co phải nhà hai chị trơn ba chân bị chia bỏ có ban mau mốc sờ la sừng cắt thôi phải thôi nâng bàn nếu biết đây mà bao sờ la sừng cắt đi luộc thà ta chơi sừng cắt luộc chay top chấm bùi sầm na rồi bỏ bom pháo bị chia bỏ là biết mày bắt đối xa tại miền trung lúc ấy bắt bằng co phải nhà hai trơn đối với này luộc chay sừng cắt có ban vô thì phải nhà này luộc chay sừng cắt có ban ไอ้สุภีป้าก็บานโปร่งเปลี่ยนจมูกเชี่ยวร้อนทานนั่งช่วยต่อสายช่วยเชี่ยวร้อนปัญหาการดอมในภูมินี้ปัญไตการสังกัดเติร์นไตทุกการประชุมกรมประชาสังกัดทำไปทุกการดอมในภูมินี้ปัญหานี้ลงการสังกัดก็บานโปร่งเปลี่ยนทานนั่งช่วยต่อสายช่วยเชี่ยวร้อนสูงสูงเชี่ยท่าไม่ภูมิไปติดลูกนี้ปัจจุบันใส่หกเรื่องมาโอ้ใส่อายุเชียงหอกสักชิ้นน้ำก็ที่ปัจจุบันบ้านเยธาไม่ทุ่งตรงนี้ก็มันมีจุดไหนดังลูกบอลทอดไปหามูจุดนู้นตอนนั้นตอนนั้นบ้านเลือกลางหายเข้มจังลูกเลือกลางปีการชลอยตัวประบอลูกใส่แต่ในปัจจุบันสมัยดอกนั่งเบียนบ้านสมการบ่มพลื้อหรือการชลอยตัวปีลูกใส่ได้ไหมไปหาไม่เนี่ยใส่ไม่ทุ่งก็มันตอนชลายหล่อไว้จมูกหนึ่งเนี่ยซาโปรเมียนเนี่ยนิจแปงหามุ้ยเรื่องปัจจุบันหนึ่งไม่พุ่งดูแลก็โรคจำดอกไส้จมูกกรมประชาสังกัดถ้าแปงหานี้ตัดต้นสังกัดนั้นต้นชั่วไม่สำหรับก้อนแต่ก้อนหนึ่งแปงหาเรื่องรายจิตรานี้ทางบ้านปัจจุบันนี้ตัดตู้ส้มอ้อยตั้งแต่ดอกเชงข้างแต่ตาแต่ก้อนหนึ่งไม่พุ่งรุ่งนี้บ้านขอบคุณจันลูกบุญทอนអរគុណមកជ្រាបលាលោកបាទទូរស័ព្ទសកម្មជនជាទីគោរពរាប់អានឥឡូវនេះសូមពេលសម្រាកតិចសិនតែទៀតយើងខ្ញុំនឹងភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តផ្សេងៗ